ខ្ញុំប្រកាសរណានាងខ្ញុំសូមធ្វើបទនមស្ការគុណព្រះរតនត្រ័យគុណកែទាំង3គឺព្រះពុទ្ធរតនៈធម្មរតនៈនិងសង្ឃរតនៈជាទីពឹងទីរលឹកសពសពការនិងសូមក្រាបថ្វាយបង្គំព្រះគុណម្ចាស់គ្រប់គ្រប់ព្រះអង្គជាទីសក្ការៈសូមគោរពជម្រាបសួរលោកយាយលោកតាបងប្អូនប្រុសស្រីប្រិយមិត្តទាំងអស់ចាជាទីគោរពស្រឡាញ់រាប់អានចិត្តដល់ថ្ងៃ15កើតខែអាសាឍដែលគេចាតែងតែក្នុងពុទ្ធសាសនាយើងតែងតែប្រារព្ធពិធីបុណ្យអាសាឍលហៈកបូជាតកតងចាជាមួយនឹងបុណ្យអាសាឍលហៈបូជានឹងមានន័យយ៉ាងណាចាឥឡូវសូត្រកំណាព្យបទពាក្យ7និពន្ធដោយលោកគ្រូសុកធម្មភិល័យអញ្ចឹងមានន័យយ៉ាងណានៅក្នុងព្រះពុទ្ធសាសនានៃយើងតាសូមសន្តាប់និងស្ដាប់ដោយតតើសូមអនុមោទនាថ្ងៃ15កើតខែអាសាឍកាយចិត្តសំអាងក្រពន់ទាឈ្មោះព្រះត្រៃរតដោយសន្ធីអាសាឍហង្សបោជាចិត្តជ្រះថ្លាបោជាធ្វើទៀនរាំងសាសាបាបកាត់ផ្ដាញ់ផ្ដើតាំងចិនដារំលឹកនឹកកូនព្រះសម្មាហេតុប្រាំប្រការសុំលក្ខណៈមួយថ្ងៃព្រះអង្គចង់តាំងកក្នុងផ្ទៃបវលអអិនអង្គពីអង្គភីណេះសក្រមសំសង្ឃត្រង់ដឹងសញ្ចាំងធរត្រៃកតបីសំដែងធដល់ប្រចាំងធម្មចាំងកពវតនឹងសូត្របួនស្ថាបនាសំមករហតបដិបិនចិនស្លត់ក្នុងសាងស្នា5ត្រង់សំដែងយ៉ាងមាំងកាំងកាត់ផ្ដាច់មាអ្នកព្រះបៃតាដោយយ៉ាងមាំងកាប់ប៉ាដេហាញ៉ាំព្រះបៃតាជ្រាំងផ្លាចិត្តហើយទាំង5នេះគំវន់ទីអសលហង្សបោជាឲ្យពេញសិទ្ធអនកាយប្រតិបត្តិអបមរំចិត្តពន្ធិងក្រមក្រិតក្នុងសាងស្នា
ផុតថ្ងៃ15ខែអាសាឍមួយរជាខ្នាចូលវស្សាព្រះសង្ឃបួកព្រះសង្ឃបួកក្នុងពុទ្ធសាសនាកងចាំវស្សា3ខែជាប់3ខែតាំងចិត្តដោយសន្ធិបដិបត្តិបូជាគឺជាទ្រព្យមានអានិង3ខែជាប់លៀមផកជាទ្រព្យកង្ឋិនទានអាសាលហង្គបូជាសូមជ្រះថ្លាបនចូលវសាសធាមានចោវនបដិបត្តិចំសាទានផ្លូវសុវណ្ណពីនេះទៅអនុមោទនា